សូមគោរពជំរាបសួរលោកលោកស្រីដែលបានតាមដាននៅព័ត៌មានថ្មីពី Channel YouTube របស់យើងខ្ញុំលំដាប់ទៅនេះសូមជូនព័ត៌មានថ្មីគឺការឆ្លងដែនចូលទឹកដីវៀតណាមកាលពី45ឆ្នាំមុនមិនមែនរដ្ឋចោទឹកដីខ្មែរនោះទេមេដឹកនាំខ្មែរដែលវៀតណាមលើកបន្ទុកកាលពីទសវត្សឆ្នាំ1980លោកហ៊ុនសែនអះអាងថា ការឆ្លងដែនចូលទឹកដីវៀតណាមកាលពីថ្ងៃទី8ខែមីធូណាឆ្នាំ1977មិនមែនលោកមានបំណងរត់ចោលទឹកដីខ្មែរនោះទេប៉ុន្តែគឺដើម្បីសង្គ្រោះជាតិកម្ពុជាពីរបបប្រល័យពូជសាសពលពតប៉ុន រដ្ឋាភិបាលខាងសិលពីរបបខ្មែរក្រហមលោកហ៊ុនសែនបានលើកឡើងក្នុងពិធីរំលឹកថ្ងៃឆ្លងដែនទៅកាន់ប្រទេសវៀតណាមកាលពី46ឆ្នាំមុននៅថ្ងៃទី8ខែមិថុនាឆ្នាំ2023នេះថាលោកបានសម្ដែងចិត្តក្នុងស្ថានភាពដ៏តានតឹងបំផុតក្នុងការលี้ចាក់ទឹកដីលីភារីយេឆ្លងកាត់ព្រំដែនទាំងគ្រោះថ្នាក់បំផុតចំពោះទៅកាន់ប្រទេសវៀតណាមដើម្បីស្វែងរកការគ្រប់គ្រងក្នុងការរំដោះជាតិនិងប្រជាជនកម្ពុជាចេញពីក្រញាំបិសាចដ៏សែនខូខៅប៉ុលពតនេះពេនោះ លោកហ៊ុនសែនអះអាងថានៅថ្ងៃទី20ខែមិថុនាឆ្នាំ2023នេះគឺមានរយៈពេល46ឆ្នាំហើយដែលលោកបានយកជីវិតធ្វើជាដើមតົលចេញទៅកាន់ប្រទេសវៀតណាមស្វែងរកការគាំទ្រដើម្បីតស៊ូរំដោះជាតិនិងប្រជាជនកម្ពុជាដូចនេះហើយលោកនឹងមិនអនុញ្ញាតឲ្យស្ថានភាពបែបនេះវិលមកគ្រប់ដណ្ដប់លើទឹកដីកម្ពុជាបានទៀតឡើយ។ កាអាននេះធ្វើឡើងដើម្បីរំលឹកពីការតស៊ូរបស់លោកដែលបានឆ្លងដែនចូលទៅកាន់ទឹកដីវៀតណាមដើម្បីស្វែងរកការគ្រប់គ្រងពីកងទ័ពវៀតណាមឲ្យជួយរំដោះប្រជាជនខ្មែរពីរបបប៉ុលពតប្រឡាយពូចាស់នាសម័យនោះ កាលពីថ្ងៃទី19ខែមិថុនាឆ្នាំ2023អតីតមេដឹកនាំបាក់ប្រឆាំងលោកសំរង្ស៊ីបានសរសេរលើទំព័រ Facebook របស់លោកថាមេដឹកនាំបាក់កាន់អំណាចលោកហ៊ុនសែនបានយកថ្ងៃទី20ខែមិថុនាឆ្នាំ2023នេះ ធ្វើជាថ្ងៃប្រារព្ធពិធីរំលឹកខួប72ឆ្នាំនៃការបង្កើតបកប្រជាជនកម្ពុជាក្រោមរូបភាពរំលឹកខួប46ឆ្នាំដែលគាត់បានរត់ទៅជ្រកកោននៅប្រទេសវៀតណាមកាលពីថ្ងៃទី20ខែមិថុនាឆ្នាំ1977នោះអតីតមេដឹកនាំបកប្រឆាំងរូបនេះលើកឡើងថាលោកហ៊ុនសែនបានដៀបចំគម្រងប្រារព្ធពិធីនេះ មុនថ្ងៃកំណត់ផ្លូវការរបស់បកប្រជាជនកម្ពុជា8ថ្ងៃដោយគាត់សម្ដេចយកថ្ងៃទី28ខែមិថុនាជំនួសថ្ងៃទី25ខែមិថុនាបែបនេះគឺជាជំហានទី1នៃការពនប៉ងបំផ្លិចចោលនៅថ្ងៃកំណត់ផ្លូវការរបស់បកប្រជាជនកម្ពុជានិងដຳកំណត់របស់បាសនេះ លោកសំរងស៊ីអំពីនីវអលពររតខ្មែរស្វែងយល់ឲ្យកាន់តែច្បាស់ថែមទៀតពីដើមកំណើតគណៈបកប្រជាជនកម្ពុជាដែលអ្នកសិក្សាប្រវត្តិសាស្ត្រឲ្យឈ្មោះថាជាគណៈបកបង្កើតដោយវៀតណាមបង្កប់ក្នុងទឹកដីខ្មែរដោយវៀតណាមនិងទទួលបាននូវការបង្កប់បញ្ជាដោយវៀតណាមហើយគណៈបកនេះនឹងមានដឹកនាំរបស់គេគឺជាជនក្បត់ជាតិដែលមិនអាចប្រកែកបានឡើយ ដែលមេដឹកនាំបកប្រជាជនរូបនេះចោទថាលោកហ៊ុនសែនជាប្រធានគណៈបកប្រជាជនកម្ពុជាហើយក៏ជាជនក្បត់ជាតិបន្តវិញពីលោកស៊ុនងុកមិញដែលជាជនក្បត់ជាតិដូចគ្នាក្នុងឋានៈគាត់ជាបេតាស្ថាបនិកនៃគណៈបកប្រជាជនកម្ពុជាកាលពីឆ្នាំ1951នោះបកប្រជាជនកម្ពុជាដែលមានឈ្មោះដើមថាបកប្រជាជនបដិវត្តកម្ពុជាត្រូវបានបង្កើតឡើងដោយលោកស៊ុនងុកមិញ ហើយអាចារ្យមានកាលពីថ្ងៃទី28ខែមិថុនាឆ្នាំ1951លោកស៊ុនណុកមិញដែលមានឈ្មោះជាភាសាវៀតណាមថា Pham Yang Hoa Phum Bun Hoa និងជាអតីតសមាជិកបាក់កុំមូនីសត ንዱ ចិនដែលត្រូវបានបង្កើតឡើងដោយលោកហូជីមិញហូឆៃមិញតាំងពីឆ្នាំ1930ចំណែកនាយករដ្ឋមន្ត្រីក្រមឯកបច្ចុប្បន្នលោកហ៊ុនសែនក៏ជាមេដឹកនាំដែលកងទ័ពវៀតណាមលើកបន្តពកាលពីឆ្នាំ1985ដែរ ជុំវិញប្រវត្តិនៃការកើតគណៈបកប្រជាជនកម្ពុជានេះត្រូវគេដឹងថាដោយសារតែគណៈបកនេះមានដើមកំណើតពីបកគមយនីវៀតណាមហើយលោកហ៊ុនសែនសែនក៏ជាមេដឹកនាំដែលកងទ័ពវៀតណាមលើកបន្តពដូច្នេះហើយបានជាមេដឹកនាំខ្មែររូបនេះហ៊ានចុះកិច្ចប្រឹងប្រែងខុសច្បាប់កាត់ទឹកដីកម្ពុជាឲ្យរដ្ឋាភិបាលវៀតណាមជាបន្តបន្តពរហូតមកសូមគោរពអរគុណអស់លោកលោកស្រីដែលបានតាមដាននៅព័ត៌មានថ្មីពី Channel YouTube យើងខ្ញុំសូមមានសេចក្តីសោកគ្រប់ក្រំក្រូសានិងមានសេចក្តីសុវត្ថិភាពក្នុងការបដិបដាផងដែរសូមអរគុណច្រើន